រយៈពេល115ឆ្នាំទៅពិភពលោកដឹងពិតប្រាកដថាអ្នកណាបង្កើតទូរស័ព្ទដំបូងគេតាំងពីឆ្នាំ1889រហូតដល់ឆ្នាំ2004ពិភពលោកមានការយល់ច្រឡំអស់រយៈពេល115ឆ្នាំអំពីបុគ្គលដែលជាអ្នកបង្កើតទូរស័ព្ទដំបូងគេបងអស់ខណៈឧបករណ៍ដ៏សំខាន់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃមួយនេះត្រូវបានបង្កើតឡើងដំបូងតាំងពីឆ្នាំ1854មកម្ល៉េះមិនមែនផលិតនៅឆ្នាំ1874នោះឡើយនៅឆ្នាំ1889ពិភពលោកបានចាត់ទុកលោក Alexander Graham Bell ជាអ្នកបង្កើតទូរស័ព្ទមុនគេដំបូងបង្អស់ដែលបានផលិតឡើងនៅឆ្នាំ1872ប៉ុន្តែនៅឆ្នាំ2004គេបែរជារកឃើញវិញថាគឺលោក Antonio Meucci ទៅវិញទេដែលជាអ្នកបង្កើតទូរស័ព្ទដំបូងគេពិតប្រាកដពោលគឺមិនមែនលោក Alexander នោះឡើយគេបានបង្ហាញផុសតាងថានៅឆ្នាំ1850លោក Antonio បានចេញពីស្រុកកំណើតនៅប្រទេសអ៊ីតាលីទៅរស់នៅសហរដ្ឋអាមេរិកដែលគាត់ជាអ្នកចូលចិត្តផលិតវិទ្យាសាស្ត្រប្លែកៗរហូតដល់ឆ្នាំ1860អង់តូនីញ៉ូបាននាំយកឧបករណ៍អគ្គិសនីដំបូងមួយដែលគាត់បានដាក់ឈ្មោះថាតេឡេដ្រូហ្វូណូមកបង្ហាញជាសាធារណៈលើកដំបូងឧបករណ៍នេះហើយដែលគេចាត់ទុកថាជាទូរស័ព្ទលើកដំបូងព្រោះអាចនិយាយប្រាស្រ័យទាក់ទងគ្នាបានពីចម្ងាយនៅឆ្នាំ1871លោកអង់តូនីញ៉ូបានយកឧបករណ៍តេឡេត្រូហ្វូណូនេះទៅសុំច្បាប់កម្មសិទ្ធិបញ្ញានៅមន្ទីរកម្មសិទ្ធិបញ្ញារបស់សហរដ្ឋអាមេរិកប៉ុន្តែលោកខ្វះប្រាក់ចំនួនតែ10ដុល្លារទៀតប៉ុណ្ណោះដើម្បីបង្គ្រប់សេវាកម្មចុះកម្មសិទ្ធិបញ្ញាពេញសិទ្ធិហើយលោកក៏ជំពាក់គេសិនទៅដោយចុះត្រឹមកម្មសិទ្ធិបញ្ញាបណ្ដោះអាសន្នប៉ុណ្ណោះប៉ុន្តែជាអកុសលលោកអង់តូនីញ៉ូក៏បានធ្លាក់ខ្លួនឈឺដោយសារគ្រោះថ្នាក់ផ្ទុះធុងចំហាយទឹករបស់កប៉ាល់មួយខណៈលោកកំពុងធ្វើដំណើរឆ្លងកាត់កោះស្ទេថែនដោយសារលោកមិនសូវចេះភាសាអង់គ្លេសនៅអាមេរិកផងហើយត្រូវការប្រាក់សម្រាប់ព្យាបាលខ្លួនប្រាណផងនោះធ្វើឲ្យលោកមិនអាចបង់ប្រាក់10ដុល្លារសម្រាប់បង្គ្រប់ការការពារកម្មសិទ្ធិបញ្ញាពេញសិទ្ធិឧបករណ៍ដំបងរបស់ខ្លួនឡើយរយៈពេល5ឆ្នាំក្រោយមកពលគឺនៅឆ្នាំ1776ស្រាប់តែមានបុគ្គលម្នាក់ផ្សេងទៀតបានយកឧបករណ៍ទូរស័ព្ទដូចគ្នាទៅនឹងឧបករណ៍ដែលលោកផលិតរួចហើយនោះមកសុំច្បាប់ចុះកម្មសិទ្ធិបញ្ញានៅមន្ទីរកម្មសិទ្ធិបញ្ញារបស់សហរដ្ឋអាមេរិកដែរបុគ្គលម្នាក់នោះហើយគឺលោក Alexander Graham Bell ក្រោយដឹងរឿងនេះហើយលោក Antonio ក៏បានដាក់ពាក្យប្តឹងតវ៉ាទៅតុលាការដើម្បីការពារកម្មសិទ្ធិបញ្ញានៃការបង្កើតទូរស័ព្ទរបស់លោកនាកំឡុងពេលដំណើរការរឿងក្តីនេះលោកអង់តូនីញ៉ូបានផ្ញើឯកសារពង្រៀងរូបភាពនិងឧបករណ៍គំរូច្បាប់ដើមទៅកាន់មន្ទីរពិសោធន៍ Western New Yen របស់សហរដ្ឋអាមេរិកប៉ុន្តែចៃដន្យអីលោក Alexander ដែលជាដៃគូវិវាទក្តីនោះក៏ជាអ្នកធ្វើការនៅមន្ទីរពិសោធន៍នោះដែរហើយឯកសារដើមរបស់លោកអង់តូនីញ៉ូទាំងអំបាលម៉ានក៏បានបាត់បង់ដោយសារភាពអាក់កំបាំងខណៈដែលវិវាទក្តីក្តាមមិនទាន់ដឹងឈ្នះចាញ់ផងនោះលោកអង់តូនីញ៉ូក៏បានបាត់បង់ជីវិតទៅហើយហើយលោកអាឡិចសាន់ដឺក៏ក្លាយជាអ្នកឈ្នះក្តីនៅឆ្នាំ1889ហើយបានឈ្មោះជាអ្នកបង្កើតឧបករណ៍ទូរស័ព្ទដំបូងគេបង្អស់នៅលើពិភពលោកយ៉ាងល្បីល្បាញទៅវិញរហូតដល់ឆ្នាំ2004តំណាងរាស្ត្រមួយចំនួននៅសហរដ្ឋអាមេរិកក៏បាននាំគ្នារកយុត្តិធម៌ឲ្យលោកអង់តូនីញ៉ូឡើងវិញហើយក៏បានសម្រេចដូចបំណងប្រាថ្នាចាប់តាំងតែពីពេលនោះមកទៅពិភពលោកដឹងពិតប្រាកដថាគឺលោកអង់តូនីញ៉ូមឺស៊ីនេះទៅវិញទេដែលជាអ្នកបង្កើតទូរស័ព្ទឡើងដំបូងគេនៅឆ្នាំ1854